โอเคในตอนนี้จุบខ្ញុំម្ដងទៀតហើយអូខេថ្ងៃនេះខ្ញុំសូមប្រាប់ពីរបៀបនៃការរិកອດវីដេអូលើស្គ្រីននៅក្នុងវ៉ាន់ដេសានេះអញ្ចឹងវាមាននៅក្នុងវ៉ាន់ដេសាវាមានអាពេលរិកອດមួយសម្រាប់យើងរិកອດនេះរិកອດមេឌៀនយើងឃ្លីវ៉ាពីថារិកອດមេឌៀនហើយចូលមាន មានរិកອດស្គ្រីន PC webcam ហើយនិងរិកອດ voice webcam វាជាកាមេរ៉ាក្នុងដូចជាក្នុងឡេបថបរបស់យើងមានអា webcam ហ្នឹងហើយហើយបើលើកdesktop ហើយចូលអត់មានទេប៉ុន្តែយើងអាចដាក់កាមេរ៉ាបានហើយនេះយើងរិកອດស្គ្រីនកុំព្យូទ័រអានេះ ឬក៏យើងចូលមេឌៀនហើយគ្លីកលើវានេះវាមានដូចគ្នាអូខេអញ្ចឹងយើងគ្លីកវាយកភាសាយកពាក្យរិកອດអេន PC រិកອດ PC ស្គ្រីនបន្ទាប់មកវានឹងលូតអោយស្គ្រីនចេះលូតអោយដាក់ណាអញ្ចឹងបន្ទាប់មកទៀតតើយើងចង់រិកອດយ៉ាងម៉េចយើងចង់រិកອດអឺ full screen ឬក៏ size មកយើងវាមានកន្លែងកំណត់នេះមានcustom យើងគេកំណត់ឬនេះយើងអាចត្រូវមកទាញយ៉ាងម៉េចអីចឹងទៅជាដាក់full screen ចឹងវាពេញហ្មងជាងដាក់ថាកែអីចឹងទៅហើយ style វាមានតាមទំហំនេះហើយក្នុងនេះវាមានពាក្យ record ហើយនេះទៀតអូខេហើយបើយើងចប់ហើយដាក់clear វាមកអូខេយើង clear វាបាច់មកវាថា 3 វានឹង record ឲ្យយើងហើយ โอเคบายហើយអញ្ចឹងឥឡូវយើងពុំតែរិកອດលើស្គ្រីនហើយអញ្ចឹងឥឡូវយើងសាកល្បងរិកອດហើយអញ្ចឹងនេះវាកំពុងតែលូតពុំរិកອດនេះរិកອດនេះនេះកន្លែងរិកອດវាកំពុងតែលូតរិកອດហើយឈ្មោះចុចថាវារិកອດឲ្យលើប៊ូតុងមួយចាំមើលនេះគឺគេវាកំពុងរិកອດហ្នឹងនេះវាកំពុងរិកອດហើយនេះហ្នឹងហើយ អញ្ចឹងសង្កត់ឲ្យបងប្អូនយល់តោះឥឡូវយើងសាកបិទរិកອດសិនតើបិទរិកອດចូលឡើងមិនអញ្ចឹងពេលយើងចូល file មកមានពីររិកອດ screen នេះហើយតើមកយើងឃើញ screen នេះមានលូតអត់ទេគឺមកវាលូតតែឲ្យយើងហើយអញ្ចឹងវារិកອດបាន1នាទីឡើយហើយអញ្ចឹងពេលចាប់បាន1នាទីយើងចាំបិទវាអូខេឥឡូវខ្ញុំសាកឲ្យបាន1នាទីអូខេខ្ញុំបិទមក ជិះរិកອດចប់ហើយយេសឥឡូវរិកອດចប់ហើយបើថុំនេះអាហ្វាយរិកອດហើយរិកອດចប់ហើយឥឡូវយើងសាកសាអូផេនមកអូខេបីហើយអញ្ចឹងឥឡូវយើងវាកំពុងតែរិកອດលើស្គ្រីនហើយអញ្ចឹងឥឡូវយើងសាកល្បងរិកອດហើយ អញ្ចឹងនេះវាកំពុងតែលូតពងរិកອດនេះរិកອດនេះអ្នកឡៃរិកອດវាកំពុងតែលូតរិកອດហើយឈ្មោះចុចថាវារិកອດឲ្យលើប៊ូតុងមួយចាំមើលនេះគឺវាកំពុងរិកອດហ្នឹងនេះវាពងរិកອດហើយនេះហ្នឹងហើយអញ្ចឹងអូខេអ្នកនរគ្នាខ្ញុំមានតែប៉ុណ្ណឹងហើយសង្ឃឹមថា โอเคនេះអ្នកនរគ្នាមានតែប៉ុណ្ណឹងសង្ឃឹមថាអ្នកនរគ្នាយល់ពីបរិការរិកອດនៅក្នុងវ៉ាន់ដេសាជួបគ្នានៅវីដេអូក្រោយបាយ stay creator